ដែតឡានដែតមកណាជួយឡានដែតខំណាវិញមកទៀតអូមនុស្ស50ទេមនុស្ស50អូអូមនុស្ស50ចេញមីឡានអីទុយឡានប៉ាងមកមិនដែតមកបណាទៀតនោះទុយមកឡានដែតហេញខ្ញុំចាស់វា